សម្តេចហ៊ុនសែនបញ្ជាក់ជាថ្មីថាការអភិវឌ្ឍតំបន់ត្រីកោណមិនមែនជាការកាត់ដីឲ្យជនបរទេសឡើយភាពចម្រូងចម្រាសនៃកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមហៅកាត់ថា CLVDTA បានធ្វើឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកមួយចំនួនផ្ទុះការតវ៉ានិងសម្ដែងនូវការមិនពេញចិត្តចំពោះគម្រោងនេះជាស្ដែងថ្មីៗនេះមានពលករខ្មែរដែលធ្វើការនៅប្រទេសកូរ៉េមួយចំនួនបានផ្ទុះការតវ៉ាប្រឆាំងទៅនឹងគម្រោង CLV នេះផងដែរជាថ្មីម្ដងទៀតសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានចេញមកបញ្ជាក់បន្ថែមនៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2024ថាការអភិវឌ្ឍតំបន់ CLV មិនមែនជាការកាត់ដីឲ្យជនបរទេសណាទេហើយក៏មិនមែនដាក់ជាភាគហ៊ុននោះដែរ CLV បានកើត25ឆ្នាំហើយមានមនុស្សមួយចំនួននៅក្នុងក្រុមនេះកើតមិនតាន់ទាំង CLV កើតទៀតផងប៉ុន្តែតើ CLV នេះវាបានបំផ្លាញអ្វីដល់បងប្អូនបងប្អូនគិតទៅប្រទេសយើងកាលពីឆ្នាំពេលនោះគឺក្រីក្រណាស់ការធ្វើដំណើរពីរតនគិរីមណ្ឌលគិរីស្ទឹងត្រែងចុះមកតម្រាំមកដល់ខេត្តកញ្ចេះតម្រាំមកដល់កំពង់ចាមតម្រាំមកដល់ទីក្រុងភ្នំពេញត្រូវចាយពេលច្រើនណាស់ហើយឥឡូវនេះបងប្អូននៅទីនោះបានទទួលផលប្រយោជន៍អំពីបញ្ហាសេដ្ឋកិច្ចសង្គមមានការតបជាប់យ៉ាងល្អទៅលើបញ្ហាផ្លូវវណ្ណាញអគិសនីប្រព័ន្ធទឹកនៅតំបន់មួយចំនួនប៉ុន្តែតំបន់ទឹកនៅទឹកស្អាតនៅតំបន់មួយចំនួនមិនទាន់ទៅដល់យើងក៏ប្រើប្រាស់អណ្ដូងដើម្បីធ្វើការនៅទីនោះការអភិវឌ្ឍតំបន់ត្រីកោណនេះមិនមែនជាការកាត់ដីឲ្យជនជាតិបរទេសណាទេហើយក៏មិនមែនដាក់ជាភាគហ៊ុនដែរតាមរយៈសារសម្លេងពិសេសរបស់សម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ឲ្យយុវជននិងប្រជាពលរដ្ឋខ្មែរចាំឲ្យបានច្បាស់អំពីពាក្យថាការអភិវឌ្ឍរួមនិងកិច្ចសហប្រតិបត្តិការហើយប្រហែលជាមានការយល់ច្រឡំលើរាជរដ្ឋាភិបាលកម្ពុជាក្នុងការដាក់ខាត់ទាំង4នោះជាការអភិវឌ្ឍរួមដែលឡៃសម្ដេចតេជោហ៊ុនសែនបានសង្កត់ធ្ងន់ថារាជរដ្ឋាភិបាលកម្ពុជាមិនបានដាក់ខាត់ទាំង4នោះជាការអភិវឌ្ឍរួមនោះទេព្រោះរាជរដ្ឋាភិបាលគ្មានសិទ្ធិនឹងយកដីខ្មែរទៅដាក់រួមជាមួយប្រទេសណាទេសម្ដេចតេជោហ៊ុនសែនបានបន្ថែមថាយើងគ្មានចេតនាដើម្បីបង្កើតឲ្យតំបន់នោះទៅជាតំបន់ស្វាយ័តដោយកាត់មួយភាគរបស់ប្រទេសកម្ពុជាមួយភាគរបស់ប្រទេសឡាវនិងមួយភាគទៀតជារបស់ប្រទេសវៀតណាមដើម្បីបង្កើតជាតំបន់ស្វាយ័តឬជាប្រទេសមួយក៏អត់ដែរទន្ទឹមនឹងនេះសម្ដេចតេជោបានអះអាងថាប្រទេសខ្មែរគ្រប់គ្រងដោយខ្មែរប្រទេសវៀតណាមគ្រប់គ្រងដោយវៀតណាមនិងប្រទេសឡាវគ្រប់គ្រងដោយឡាវប៉ុន្តែមានកិច្ចសហប្រតិបត្តិការនៅទីនោះដើម្បីពន្លឿនដល់ការអភិវឌ្ឍជាងនេះទៅទៀតសម្ដេចតេជោប្រធានព្រឹទ្ធសភាបានឲ្យដឹងថាការអភិវឌ្ឍមួយដែលអាចធ្វើទៅបានគឺទាមទារឲ្យមានកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាងហើយកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាងនេះមិនមែនត្រឹមតែធ្វើជាមួយតំបន់ CLV នោះទេគឺរាជរដ្ឋាភិបាលកម្ពុជាធ្វើនៅទូទាំងព្រំដែនប្រទេសវៀតណាមនិងធ្វើនៅទូទាំងព្រំដែនថៃព្រមទាំងធ្វើនៅទូទាំងព្រំដែននៃប្រទេសឡាវដែលជាភូមិផងរបស់ជាមួយគ្នាសម្ដេចតេជោសង្កត់ធ្ងន់ថាប្រសិនបើយើងគ្មានការតបភ្ជាប់ផ្លូវជាមួយគ្នាទេតើការដឹកជញ្ជូនឆ្លងកាត់ទៅរកគ្នាធ្វើយ៉ាងម៉េចដែរព្រោះយើងត្រូវការធ្វើពាណិជ្ជកម្ម